បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈនេះផងដែរខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1តកតងទៅនឹងអក្សរគុណកញ្ញាចិត្តសម្រាលកូនកពិតមែននៅតែខិតខំប្រឹងប្រែងដឹកដៃច័ន្ទសុបញ្ញាលើកពានឲ្យទាល់តែបានតារាចម្រៀងអក្សរគុណកញ្ញាកាន់តែឡើងគីឡូចម្លែកទៅចម្លែកទៅនៅពេលដែលការសម្រាលកូនប្រុសរបស់នាងកាន់តែខិតជិតមកដល់នោះហើយគេឃើញប្អូនថ្លៃថកែហងមាសសបាយរាយទាំងពោះធំតែម្ដងកាលពីរាត្រីថ្ងៃទី3ខែវិច្ឆិកាដោយសារតែកូនក្រុមរបស់ខ្លួនច័ន្ទសុបញ្ញាទទួលបានពាន X Factor Cambodia រដូវកាលទី1យកឈ្នះលើកូនក្រុមរបស់កញ្ញាសុកសៃឡាលីនស្របពេលដែលខេមរៈស្រីមុននិងលោកណុបបាយរិតកូនក្រុមរបស់ពួកគេធ្លាក់អស់គ្មានសល់តាំងតែពីមុនឈានដល់ថ្ងៃផ្ដាច់ព្រាត់មកម្ល៉េះនេះមិនមែនជាលើកទី1ឡើយដែលអក្សរគុណកញ្ញាបានដឹកដៃកូនក្រុមលើកពានក៏ព្រោះតែកាលពីឆ្នាំមុនរូបនាងបានដឹកដៃថែលថៃលើកពាន The Voice Cambodia រដូវកាលទី2ម្ដងរួចទៅហើយទើបធ្វើឲ្យប្អូនថ្លៃថកែហងមាសរូបនេះកាន់តែមានឥទ្ធិពលថែមទៀតនៅហងមាសខណៈពេលដែលស្វាមីរបស់នាងលោកអឹងសុកលីគឺជាអ្នកបញ្ជាទាំងស្រុងនៅលើកម្មវិធីប្រឡងចម្រៀងទាំងឡាយរបស់ស្ថានីយ៍ទូរទស្សន៍មួយនេះអក្សរគុណកញ្ញាបានផ្អាកអាជីពចម្រៀងទាំងស្រុងតាំងតែពីខែតុលាមកម្លេះដោយមិនទទួលរួមច្រៀងកម្មវិធីណាទៀតឡើយដោយសារតែផ្ទៃពោះរបស់នាងកាន់តែរីកធំទៅធំទៅហើយមិនអាចដើរម្នាក់ឯងបានទេគឺទាល់តែមានអ្នកអមដំណើរកាន់ដៃអញ្ចឹងហើយឲ្យតែច្រៀងរួមលេងក្បាច់រួមយ៉ាងម៉េចនឹងកើតទៀតទៅបើទោះបីជាយ៉ាងណាសកុនកញ្ញានឹងត្រៀមវិលមកអុកឡុកលើឆាកតន្ត្រីឡើងវិញនៅដើមឆ្នាំ2020ខាងមុខនេះគណៈពេលដែលកូនប្រុសដំបូងរបស់នាងនឹងសម្រាលនៅខែវិច្ឆិកាឆ្នាំ2019នេះហើយសកុនកញ្ញាបានដាក់ឈ្មោះកូនប្រុសរបស់នាងហៅក្រៅថាឆាលីក៏ប៉ុន្តែរូបនាងនៅមិនទាន់កំណត់ទីតាំងនៃការសម្រាលកូនថាតើនឹងជ្រើសរើសយកពេទ្យក្នុងនិងក្រៅស្រុកសម្រាលនោះទេគួរបញ្ជាក់ថាអក្សរគុណកញ្ញាបានដឹកដៃលោកអឹងសុកលីដែលជាប្អូនថកែហងមាសលោកអុកញ៉ាអឹងឆៃងួនរៀបការកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2019ដែលក្រោយពេលរៀបការប្តីភ្លាមយកកូនផ្លែតនេះធ្វើឲ្យមហាជនជជែកគ្នាថាតើអក្សរគុណកញ្ញានឹងអាចរក្សាតំណែងជាតារាចម្រៀងល្បីតទៅទៀតឬក៏ប្រឈមការធ្លាក់ខ្សោយដូចជាតារាមួយចំនួនដែលមានប្តីមានកូនហើយលែងល្បីតទៅទៀតបាននេះគឺជាសមត្ថភាពដ៏ខ្លាំងរបស់តារាចម្រៀងអក្សរគុណកញ្ញាហើយមិនមែនជាលើកទី1នោះទេដែលតារាចម្រៀងស្រីកូនមួយរូបនេះបានបើធ្វើឲ្យកូនក្រុមរបស់ខ្លួនលើកពានដែលនៅពេលកន្លងមកគឺមានកូនក្រុមលើកពានច្រើនលើកមកហើយហើយតារាចម្រៀងរូបនេះបានចូលនៅក្នុងសិល្បៈជាង10ឆ្នាំបទពិសោធន៍ក៏ខ្លាំងដូច្នេះហើយការដែលឲ្យកូនក្រុមលើកពានមិនមែនអ្វីដែលជាឧបសគ្គរបស់នាងឡើយបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តពេជ្រសូលីកាត្រូវបានអតីតមិត្តរួមការងារសួរថាកូនធំប៉ុណ្ណាហើយសារដ៏គួរឲ្យភ្ញាក់ផ្អើលមួយត្រូវបានគេបញ្ចេញដោយតាមអត្ថន័យនោះត្រូវបានគេសន្និដ្ឋានថាអាចជាមិត្តភក្តិឬជាអ្នករាប់អានដ៏ចិត្តដិតរបស់ពេជ្រសូលីកាដែលបានឆាតតាមបណ្ដាញទំនាក់ទំនងសង្គមសួរសុខទុក្ខសូលីកាក្នុងនោះមានទាំងសួរអំពីកូនស្រីរបស់តារាចម្រៀងរូបនេះថែមទៀតផងនារីម្នាក់នោះបានបង្ហោះសារថាកូនធំប៉ុណ្ណាហើយឥឡូវគ្នានឹកឯងណាស់យ៉ាងណាយើងធ្លាប់ធ្វើការជាមួយគ្នាឯងលើកនេះសំណាងណាស់
ដែលបានការប្តីត្រឹមត្រូវមិនដូចអាតកតងប្តីគេនោះក្រំចិត្តអត់អំពើបានកូនមួយហើយដោះដៃតែមិនអីទេព្រោះយើងបានពីគេគួសមដែរហើយព្រោះយើងប៉ុនតាក់និយាយចឹងឈប់ទៅរកគ្រូប្រសិទ្ធសារិកាលិនថោងនៅតាមរយៈសារនេះគេនៅមិនទាន់អាចសន្និដ្ឋានបានថាមានការពិតកម្រិតណាក៏ព្រោះឈ្មោះដែលឆាតទៅពេជ្រសូលីកានោះត្រូវបានគេបាំងចិត្តឈឹងមិនឲ្យស្គាល់ថាជាអ្នកណាឡើយក៏ប៉ុន្តែគ្រប់គ្នាអាចដឹងថាសារនោះគឺចង់បង្ហាញថាសូលីកាមានកូនមួយទៅហើយជាមួយនឹងអតីតគូស្នេហ៍ប៉ុន្តែត្រូវបានគេបោះបង់នាងអ្នកឆាតទៅកាន់នាងនោះមានការលើកទឹកចិត្តសូលីកាថាមិនអីទេព្រោះបានលុយពីគេច្រើនដែរប៉ុន្តែការបែកធ្លាយឆាតនោះគេមិនទាន់ឃើញសូលីកាឆ្លើយតបសារទៅវិញទេហេតុនេះហើយទើបគេនៅមិនទាន់ប្រកាស 100% ថាសូលីកាពិតជាមានកូនស្រីមួយមែនឬក៏យ៉ាងណាមុនពេលដែលរូបនាងបានភ្ជាប់ពាក្យជាមួយនឹងគូស្នេហ៍ថ្មីដែលជាអតីតសង្សាររបស់ថៃនារីសុជាតាហៅហ្វីយ៉ាតាអ្នកយកព័ត៌មានយើងព្យាយាមទូរស័ព្ទទៅកាន់ពេជ្រសូលីកាជាច្រើនលើកក៏ប៉ុន្តែតេជោរូបនាងមិនទទួលឡើយទើបមិនអាចសុំការបំភ្លឺបានដោយគេសង្ស័យថានាងមានកូនស្រីមួយនោះឡើយប៉ុន្តែតាមប្រភពដែលស្និទ្ធស្នាលជាមួយនឹងសូលីកាបានអះអាងថាក្មេងស្រីនោះមានមុខមាត់ដូចជាសូលីកាពេកទើបគេចេះតែសង្ស័យថាជាកូនស្រីរបស់នាងជាមួយនឹងអតីតគូស្នេហ៍ប៉ុន្តែអ្នកខ្លះថាកូននោះជាកូនស្រីរបស់ម្ដាយនាងជាមួយនឹងស្វាមីក្រោយទេពេជ្រសូលីកាទើបស្ងប់ស្ងាត់រឿងរ៉ាវស្នេហាជាមួយនឹងលោកឧត្តមសេនីយ៍តូម្នាក់ហើយកាលពីថ្ងៃទី25ខែតុលាឆ្នាំ2019រូបនាងបានភ្ជាប់ពាក្យជាមួយនឹងគូស្នេហ៍ថ្មីលោកកឹមហានអនិកជននៅអូស្ត្រាលីនិងជាអ្នកច្នៃម៉ូដសម្លៀកបំពាក់បរទេសប៉ុន្តែគ្រាន់តែភ្ជាប់ពាក្យហើយមិនទាន់បានប្រមាណថ្ងៃផងក៏ធ្លាយរឿងគូស្នេហ៍ថ្មីរបស់សូលីកាគឺអតីតសង្សាររបស់អ្នកនាងថៃនារីសុជាតាដែលជាអតីត Fresh Girl ទៅវិញហើយពួកគេបានឆ្លោះគ្នាបែកផ្សែងតាមបណ្ដាញទំនាក់ទំនងសង្គម Facebook ក្រោយពេលចំនួនរវាងសូលីកានិងប្អូនស្រីរបស់ថៃនារីពីទូគឺកញ្ញាថៃនារីសុជាតាបានផ្ទុះឡើងសុជាតាបានចេញវីដេអូប្រាប់ទៅកាន់មហាជនថារូបនាងមិនបានឆ្លោះគ្នាជាមួយសូលីកាដណ្ដើមប្រុសនោះទេប៉ុន្តែហេតុផលដែលរូបនាងទទួលយកមិនបានគឺសូលីកាដែលធ្លាប់រាប់អានគ្នាជាមួយនាង13ឆ្នាំនោះបែរជាមកទទួលយកបុរសដែលខ្លួនធ្លាប់ស្រឡាញ់ដែលមិនប្រាប់រូបនាងឲ្យដឹងបើទោះបីជានាងធ្លាប់ដេញដោលហើយរហូតពេលបែកធ្លាយធ្វើឲ្យបែកបាក់មិត្តភាពគ្នាក៏ដោយក៏ប៉ុន្តែពួកគេភ្ជាប់ពាក្យទៅរូបនាងភ្ញាក់ខ្លួនព្រោះមិនដឹងថាតាក់ទងគ្នាតាំងពីពេលណាគួរបញ្ជាក់ថាកំឡុងពេលដែលពេជ្រសូលីកាចែកផ្លូវគ្នាជាមួយនឹងឧត្តមសេនីយ៍តូរូបនោះធ្លាប់ធ្លាយសាថាសូលីកាត្អូញត្អែថានៅពេលដែលបែកគ្នាត្រូវបានអតីតគូស្នេហ៍ដកហូតទ្រព្យសម្បត្តិអស់ដោយសារនោះគឺបានធ្លាយលើបណ្ដាញទំនាក់ទំនងត្រូវបានគេចែកចាយមានដូចជាឃ្លាថារស់នៅជាមួយគ្នា2ឆ្នាំបានត្រឹមតែការឈឺចាប់រងនៅការមាក់ងាយប្រច័ណ្ឌឥតស្រាក់ស្រានតាមដានឥតឈប់ឈរសូម្បីតែឡានមួយគ្រឿងក៏ដកហូតវិញដែរប៉ុន្តែសារនេះធ្លាប់ត្រូវបានសូលីកាច្រានចោលដោយឡែកការដែលពេជ្រសូលីកាបានភ្ជាប់ពាក្យជាមួយនឹងអតីតសង្សារអ្នកនាងថៃនារីសុជាតានៅពេលនេះហ
ហាក់បីដូចជាធ្វើឲ្យភាពស្រពិចស្រពិលពីការរក្សាចំណងស្នេហារបស់ពួកគេឲ្យបានយូរអង្វែងព្រោះតែសូលីការងនឹងការរិះគន់ច្រើនខណៈពេលដែលហ្វីយ៉ាតាវិញនិយាយថាបើលោកកឹមហានជាបរិសុទ្ធល្អគ្រប់យ៉ាងនោះនាងនឹងចាប់ទុកហើយមិនប្រឡែងឲ្យទៅស្រីណាផ្សេងឡើយបាននេះគឺជារឿងហេតុរវាងពេជ្រសូលីកាជាមួយនឹងហ្វីយ៉ាតាដែលពួកគេឆ្លោះប្រកែកគ្នាដោយបែករឿងចេញថាពេជ្រសូលីកាធ្លាប់មានកូនស្រីម្នាក់រួចទៅហើយហើយនៅពេលនេះរឿងរ៉ាវរបស់ពួកគេបានស្ងប់ស្ងាត់បន្តិចក៏ប៉ុន្តែនៅតែត្រូវបានមហាជនដេញដោលសួរថាតើកូនស្រីនោះជាកូនស្រីពិតប្រាកដរបស់ពេជ្រសូលីកាឬក៏យ៉ាងណានឹងចង់ឲ្យតារាស្រីបសម្បុលស្រស់ថ្លានឹងមានមុខមាត់ខ្ជូតគួរឲ្យស្រឡាញ់ពេជ្រសូលីកាចេញមុខបកស្រាយតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook ផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបាទទី3ដែលជាព័ត៌មានបន្តបាទសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់គឺតកតងទៅនឹងតើមានរឿងអ្វីទៅបានជាអ្នកនាងខ្ញុំបង្ហោះសារក្រៀមក្រំបែបនេះបើទោះបីជាអ្នកនាងខ្ញុំបានសម្រេចចិត្តរៀបការជាមួយនឹងនាយកាយដររួចមកក៏ពិតមែនក៏ប៉ុន្តែប្រជាប្រិយភាពរបស់តារារូបនេះនៅមិនមានភាពស្រុតចុះនិងមានភាពមមាញឹកយ៉ាងខ្លាំងទៀតផងក្នុងនោះផងដែរបន្ទាប់ពីមានឈ្មោះជាប្តីប្រពន្ធបានមួយរយៈរួចមកអ្នកនាងខ្ញុំនិងនាយកាយដរចេះស្រឡាញ់និងយកចិត្តគ្នាមិនដែលមានលេចលឺបញ្ហាប៉ះទង្គិចអ្វីនោះទេប៉ុន្តែយ៉ាងណាមិញស្រាប់តែពេលថ្មីៗនេះនាងខ្ញុំបានបង្កនៅការភ្ញាក់ផ្អើលមួយដល់ Fan តាមរយៈរូបថតមួយសន្លឹកអមជាមួយនឹងសារអានហើយក្រៀមក្រំខ្លាំងណាស់ជាមួយនឹងគ្នានេះដែររូបថតមួយសន្លឹកនោះតារាកំប្លែងស្រីរូបនេះមានទឹកមុខប្រកបទៅដោយភាពសៅមងហាក់បីដូចជាមានវិបត្តិអ្វីមួយដោយសារនោះមានខ្លឹមសារថាបានត្រឹមតែប្រច័ណ្ឌបានត្រឹមហួងហែងតែមិនចេះស្រឡាញ់ថារក្សាមិនយល់ចិត្តបងទេក្រោយពីឃើញបែបនេះភ្លាមមានអ្នកគាំទ្រមួយចំនួនជឿថាអ្នកនាងខ្ញុំនិងស្វាមីប្រហែលជាមានបញ្ហាអអន់ស្រពន់ចិត្តនឹងគ្នារឿងអ្វីមួយជាក់ជាមិនខានទើបនាងបង្ហោះសារបែបនេះសូមជម្រាបផងដែរថានាយកៃដោបានតាក់ទងជាមួយនឹងនាងខ្ញុំរយៈពេលយូរគួរសមទើបអ្នកទាំងពីរសម្រេចចិត្តរស់នៅជាមួយគ្នាដោយសែនព្រេនតិចតួចក៏ប៉ុន្តែបន្ទាប់ពីពួកគេរកស៊ីមានបានក៏សម្រេចចិត្តរៀបការតាមប្រពៃណីខ្មែររហូតមកទល់នឹងពេលនេះគឺពុំទាន់ទទួលបានបុត្រនោះទេក៏ប៉ុន្តែបញ្ហានៅក្នុងគ្រួសារមិនដែលលេចលឺដែរទើបតែថ្ងៃនេះទើបអ្នកនាងខ្ញុំបានមកហោះសារមួយហាក់បីដូចជាអន់ចិត្តជាមួយនឹងស្វាមីដែលប្រច័ណ្ឌខ្លួនក៏ប៉ុន្តែមិនចេះថែរក្សាបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារា